សិល្បៈការនីប្រមួយដួងមានកូនស្រីមានទម្រង់មុខស្អាតស្អាណាស់សិល្បៈការនីចឹងចាស់ជាច្រើនដួងនៅក្នុងសង្គមសិល្បៈនៅតែមានឈ្មោះបោះសម្លេងទទួលបានប្រជាប្រិយភាពក្រាស់ក្រែលបើទោះបីជាពួកគេបានចូលប្រឡូកក្នុងវិស័យនេះច្រើនឆ្នាំនិងមានតារាវ័យក្មេងដែលជាសិល្បៈជំនាន់ក្រោយៗប្រជែងគ្នាវ័យលោកទីផ្សារយ៉ាងណាក៏ដោយតែសម្រាប់ពិធីការនី រូបស្រស់មួយចំនួននេះនៅតែទទួលបានការគ្រប់គ្រងច្រើនពីសំណាក់ទស្សនិកជនមិនតែប៉ុណ្ណោះពួកគេថែមទាំងអាចរក្សាសម្រស់យ៉ាងស្រស់ស្អាតដដែលថែមទៀតផងងាកទៅមើលអ្នកម៉ាក់សម័យថ្មីប្រមួយដួងមានរូបសម្រស់គយគុណមិនចិនណាយនិងត្រូវបានមហាជនក៏សរសើរខ្លាំងដដែលបើទោះបីជាតារាស្រីទាំងនេះមានកូនប្រុសស្រីធំទន្ទឹមខ្លួនហើយអស់ក៏ដោយទី1គឺអ្នកនាងសឿនផានផាភួងនិងកូនស្រីទី2 អ្នកនាងយកចិនដានឹងកូនស្រីទី3ស្រីលៀបនឹងកូនស្រីទី4សំសូលីកានឹងកូនស្រីទី5អ្នកនាងកុងសុជាននឹងកូនស្រីទី6ចងចាន់លក្ខិណានឹងកូនស្រីពួកគាត់មានកូនស្រីធំទន្ទឹមខ្លួនហើយសម្រស់វិញគឺមិនចាញ់ម្ដាយនោះឡើយ ដោយអ្នកខ្លះក៏ដើរតាមផ្លូវរបស់ម្ដាយចូលធ្វើជាសិល្បករហើយអ្នកខ្លះទៀតក៏នៅបន្តការសិក្សាផ្នែកផ្សេងៗដោយមិនទាន់ចាប់អាជីពជាអ្នកសិល្បៈឡើយចាប៉ុណ្ណោះតារាស្រីទាំង6ដួងនេះគឺមានកូនស្រីស្រស់ស្អាតខ្លាំងមែនទែនហើយមកទល់នឹងពេលបច្ចុប្បន្ននេះគាត់មានវ័យក្រមុំក្រមុំអស់ហើយហើយក៏ពួកគាត់មួយចំនួនក៏បានចូលសិល្បៈតែម្ដាយហើយអ្នកខ្លះទៀតក៏គាត់នៅតែបន្តការសិក្សាតាមជំនាញផ្សេងទៀត ចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា